សូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកទាក់ទងនឹងគន្លឹះខ្លីមួយដែលយើងនិយាយពីសញ្ញាទាំងអស់នេះដែលមាននៅលើ Microsoft Office Word បាទសញ្ញាដែលយើងតែតែឃើញនេះបាទឧទាហរណ៍ខ្ញុំ enter មកវាចេញសញ្ញាបែបនេះអញ្ចឹងអាចជាសញ្ញាមួយដែលរំខានដល់យើងបាទអ្នកខ្លះគាត់ចូលចិត្តសញ្ញាបាទសញ្ញាបែបហ្នឹងទៅឬក៏អ្នកខ្លះមិនចូលចិត្តអញ្ចឹងអ្នកទាំងអស់គ្នាអាចដោះសញ្ញាទាំងអស់នេះបាននៅក្នុងកម្មវិធីនេះបាទអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចនៅលើពាក្យ file មកបាទហើយបន្តមកទៀតអ្នកទាំងអស់គ្នាយកពាក្យ more បាទរួចហើយអ្នកទាំងអស់គ្នាយកពាក្យ option នៅពេលដែលវាចេញផ្ទាំងបែបនេះគឺយើងជ្រើសរើសយកពាក្យ advanced បន្ទាប់មកយើង scroll បាទយើង scroll វាចុះក្រោមមកដើម្បីរកពាក្យថា show document content អ្នកទាំងអស់គ្នាគ្រាន់តែចុចនៅលើពាក្យ show text boundary ហ្នឹងទៅរួចហើយចុចពាក្យ OK អញ្ចឹងសញ្ញាទាំងអស់នេះគឺវាបាត់តែម្ដងណាបាទអញ្ចឹងសញ្ញារំខានហ្នឹងគឺវាបាត់ហើយមួយទៀតចំពោះសញ្ញាដែលបាទនៅក្នុងជ្រុងនេះបាទអញ្ចឹងក៏យើងអាចដោះវាបានដែរបាទអញ្ចឹងយើងអាចដោះវានៅត្រង់ពាក្យ file នេះបាទរួចហើយយើងយកពាក្យ more នឹងដូចគ្នាបាទ option រួចហើយយើងចុចពាក្យ advanced មកហើយយើង scroll វាចុះក្រោមបាទ scroll វាចុះក្រោមមើលពាក្យ show document content ហ្នឹងដោយដោះពាក្យថា show scrub mark បាទយើងដោះ text វាមកហើយយើងចុចពាក្យ OK អញ្ចឹងសញ្ញាទាំង4បាទទាំង4មាននៅខាងលើក្រោមហ្នឹងគឺវាបាត់អស់បាទវាបាត់អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដាក់វិញគឺយើងធ្វើដូចអ្វីដែលយើងដោះអញ្ចឹងបាទយើងចុចពាក្យ file មករួចហើយយើងយកពាក្យ more យកពាក្យ option ហើយបន្ទាប់មកយើងយកពាក្យ advanced បាទហើយយើង scroll វាចុះក្រោមមកយើងសូវាបាទ show scrub mark នេះហើយចុចពាក្យ OK អញ្ចឹងវានឹងចេញសញ្ញាបាទចេញសញ្ញាបាទលើ2ក្រោម2អញ្ចឹងទៅបាទបើយើងចង់សូបាទសូអសញ្ញាបតិតបាទហ្នឹងយើងអាចធ្វើដូចគ្នាបាទយើងអាច scroll វាចុះក្រោមមកហើយយកពាក្យ show text boundary បាទរួចហើយចុចពាក្យ OK អញ្ចឹងនៅពេលដែលយើង enter វាមកគឺវាមានសញ្ញាហ្នឹងអញ្ចឹងវិធីដាក់គឺយើងដាក់ text បាទវិធីដោះគឺយើងដោះ text បាទអញ្ចឹងតើតើនឹងគន្លឹះខ្លីនេះបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តបាទអាចជួយ subscribe បាទ channel របស់ខ្ញុំបាទមួយបាទនឹងមានវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលា